អូឈឺចកេះឈឺចកេះជួយយៈអូនឹងមកប្រមាណហើយតិចអញអូលេងតន់ចង្ហាន់លោកបាត់ហើយអារីអារីអារី បាទតា អើហើយឯងធ្វើស្អីហ្នឹងម៉ោងប្រមាណហើយនេះហួចហានលោកឥឡូវហើយមកលឿន ចង្ហាន់លោករៀបហើយតាចាំតិចអូតាហើយតាឡើង យូរដល់ហ่าអត់តន់ចង្ហាន់លោកឥឡូវហើយមកឲ្យស្លាក់តើតើជីកានតោះអើឲ្យលឿនតិចទៅឯងនេះអើយចៅម៉ែអើយអារឿងក្រអញ្ចឹងមែនអាជីកង់បើមិនមានយាយណាមានម៉ូតូអញជីមួយអឺមិនដឹងជីសបាច់ប៉ុណ្ណាទេអញអើយអើតោះចៅតោះលឿន តាភ័ក្រថាឯងទៅវត្តអីគ្រូចហាន់លោកអីហ្នឹង អូឈប់ចៅឈប់អូយាយយាយមកអីអីថាម៉េចយាយហួងចង្ហាន់លោកអីចុះ តាភ័ក្រអើយចុះតាឯងមិនមើលមកមកប្រហែលហើយមក10ជាងហើយណាតាហើយតាឯងទៅវត្តទៅអី អើម៉ោង10ហ่ะអឺអឺអារីអើយឯងនេះមកពីឯងហ្នឹងវាជីកង់យឺតពេកទើបអត់តចហាងលោកអញ្ចឹងណា បើអញ្ចឹងខ្ញុំទៅសិនហើយតា ទេអេយាយនេះហើយតគេមានម៉ូតូគេលឿនអញ្ចឹងណាអាឯងនេះតកង់កាចាស់អឺមិនដែលតចហាងលោកសោះអើតោះយើងទៅផ្ទះវាចៅអឺអើយឥឡូវចហាងលោកនៅអត់ដែលយាយមកម៉ូតូក៏មានជីដីស្រែគាត់ក៏សបូរ មិនម៉ាយដូចគ្នាតើអ្វីអីយ៉ារនឹកឃើញបាត់ អូយត្រមើលស្រែមើលអីតិចសិនឯងវាគ្មានកូនគ្មានចៅអញ្ចឹងហើយទៅណាមកណាវាម្នាក់ឯងអញ្ចឹងឯង អាមកអារីដើរលឿនមកចៅភ្លៀងប្រមាណមេហ្នឹងអ្នកស្រុកថាស្រែរបស់យើងនេះលិចទឹកអស់ហើយមកដើរលឿនមកចៅ អូយអេអេតាភ័ក្រទៅណាក៏ជួបគ្នាទៅណាក៏ជួបគ្នាដែរអ្វី មកអេយាយម៉ៅយើងជួបគ្នារហូតនេះប្រហែលជាយើងទាំងពីរនេះជាគូព្រេងនឹងគ្នាទៅដឹងហើយយាយ អូយយើងស្អីទេតាអើយចាស់ចាស់អស់ហើយនៅគិតរឿងនឹងទៀត យាយមិនអោយគិតមិនយាយបាក់ខ្ញុំនេះតាមញ៉ៃឯងដល់ពីកមុំរហូតមកដល់ចាស់កោខ្នងនោះញ៉ៃមិនទាន់បានផងណាយាយ ប៉ុណ្ណាតាឯងហើយចុះតាឯងនេះតាណាណាង អូខ្ញុំថាទៅមើលស្រែបន្តិចហ្នឹងហើយយាយព្រោះឮថាអ្នកភូមិភ្លៀងប្រមាណមេហ្នឹងលេចស្រែខ្ញុំអស់ហើយយាយហើយចុះយាយទៅណាវិញចុះ អញ្ចឹងទេអីខ្ញុំថាទៅមើលស្រែខ្ញុំមកជើនេះបន្តិចដែរហ្នឹងអាតា អូចឹងឯងយាយបើចឹងទៅចឹងអេឈប់អីមុខយាយប្រៃគេស្អាតម្លេះហើយមុខឡើង smooth ឡើងគីឡូទៅហ្មងហ្នឹងឯងយាយអូមើលឡើងស្អាតចាយនោះស្អាតទៀតយាយ ខ្ញុំមកគ្មានអាត់កំបាំងអីច្រើនទេតាអើយនេះប្រចាំថ្ងៃរបស់ខ្ញុំខ្ញុំជួយតែជាមួយនឹងសលៃអេសាទេនិយាយពីថាតាឯងហ្នឹងមានមុនច្រើនតាំង2គីឡូហើយនេះហើយមកប្រើជាមួយនឹងសលៃអេសានេះទៅនិយាយពីថាល្អណាស់មុនខ្ទុះមុនកប់អីស៊ីខ្ទេចគ្មានសល់ទេហើយរាល់ថ្ងៃប្រចាំពេលថ្ងៃនេះខ្ញុំតែងតែលាបជាមួយនឹង UV Skin Care នេះនិយាយពីថាល្អប្រើណាស់ឃើញមុខខ្ញុំឡើងគីឡូឯតាអញ្ចឹងតាបានតាមលងស្រឡាញ់ខ្ញុំរហូតដែរ អូចឹងផងឯងយាយបើល្អមែនខ្ញុំសុំវាបានអត់យាយ អើយខ្ញុំមានតែកំណាញ់អីតាបានស្អាតទាំងអស់គ្នាណែណែណែ មកមកមកយាយមកអូបើចឹងខ្ញុំអរគុណច្រើនណាស់យាយបើចឹងខ្ញុំទៅសិនហើយហើយអារឿងខ្ញុំតាមញ៉ៃយាយនេះបើថាមិនមកយាយយល់ព្រមទៅយាយអើយយើងចាស់ចាស់អស់ហើយហើយណាមួយក៏យើងកន្លោះចាស់ក៏មុំចាស់ដែរយាយអញ្ចឹងទៅសិនហើយមកអាចៅអើយ តានេះវ៉ៃ